OK អញ្ចឹងដើម្បីយើងបើក firewall ដើម្បីឲ្យវា access ចូលកើតនៅពេលណាដែលយើងបើក eNSP នេះវាអត់អាចប្រើបានទេនៅពេលណាដែលយើងបើក Windows Defender វានឹង load message មួយមកឲ្យយើងចេះអា message នេះចឹងអា message មួយហ្នឹងយើងអាចប្រើកើតទេតោះតែយើងបើកអា program eNSP ហ្នឹងគឺជា public network ហ្នឹងគឺជា public ទើបយើងអាចប្រើកើតចឹងដំបូងយើង search control panel មកចុចអាហ្នឹងមក open វាទៅហើយយក security and share បន្ទាប់មកយើងយក Windows and Defend Firewall អញ្ចឹងនៅពេលនោះវានឹងចេញប៉ុណ្នេះមកយើងយកកន្លែង allow app filter Windows Firewall នេះមកទៅមកឃើញវាច្រើនអញ្ចឹងរបស់នេះដែល public គឺយើងអាចប្រើផ្សេងបានអញ្ចឹងយើងយក change setting មកបន្ទាប់ពី change setting រួចវានឹងចេញបែបនេះអញ្ចឹងយើងអាច tick មើលរបស់ណាដែលយើងត្រូវ tick អញ្ចឹងណាប៉ុន្តែសួរថានៅក្នុងនេះវាមាន eNSP អត់វាអត់មានទេគេនេះ DG មានតែ GNS3 ដែលសារខ្ញុំ app ចូលហើយអញ្ចឹងធ្វើឲ្យយើងធ្វើមិនយើងយក add another app មកបន្ទាប់មកយើង click យក browser ហើយយើងទៅរក file ណាដែលយើងចង់ដាក់ហ្នឹងមកអញ្ចឹងយើងយក eNSP យើង search open វាមកបន្ទាប់មកវានឹងបាននេះហើយយើងចុច add ទៅចឹងយើងដើររក eNSP យើងដាក់ជា public ហើយនេះចឹងត្រូវការប៉ុន្មានយើងត្រូវការ2ក្នុងការ tick តែប៉ុន្តែសួរ AI ដែរនេះវាដាក់ add this path public and private ចឹងដាក់តាមវាទៅកុំខ្វល់ច្រើនពេកចឹងបន្ទាប់ eNSP យើងត្រូវការគេទៀត Wireshark មកក្នុងហ្នឹងមានអត់ Wireshark ហើយជាមួយនឹង VirtualBox ចឹង2យើងស VWN VirtualBox ឯណា VirtualBox អត់មានទេហ្នឹងមានតែ VMware V អស់ហើយប៉ុណ្ណឹងអញ្ចឹងធ្វើម៉េច add មក add browser ទៀតមកអញ្ចឹងយើងចូលអីគេ download មក open វាតមកទៀត add មួយទៀតអញ្ចឹង VirtualBox tick private មួយទៀតដែរមកហើយ add អីគេខ្ញុំអាចយើងទៅរកវាសិនណាកាលណាបើវាមានយើងប្រើ Wireshark ទៅឃើញក្នុងនេះមានអត់ថ្ងៃក្រោយចង់លុបវាកវត្តចោលក៏បានដែរមានណាគេទៅខ្វល់វាទេអាហ្នឹងអូតែយើង uninstall ទៅវាបាត់វាក្នុងហ្នឹងឯងអត់មាន Wireshark ទេអញ្ចឹង add វាមួយទៀតមកចុច browser ហើយយើងយក download ដោយសារខ្ញុំធ្លាប់ down ម្ដងហើយ Wireshark នៅណានេះចឹងខ្ញុំចុច add ហើយវានឹងចេញមកបែបនេះយើងចុច tick ហើយយើងប៉ុណ្ណឹងទៅបានហើយ find នេះឃើញ detail នៅលើវា OK ចឹងប៉ុណ្នេះគឺហើយហើយយើងចុចចេញមកវិញមកចឹងចូលទៅមើលវិញមានអត់អាអត់ចឹងនេះឃើញអត់បានហើយប៉ុន្តែ why not វាអត់ public ទេចង្រៃយកមែនចឹងមួយទៀតគឺ virtual v ឥឡូវ Wireshark មានហើយនេះអូនៅណាវិញចំ Wireshark ទៅណាតែសំខាន់ edit change ឯង what are the of following អូ I know ភ្លេចចុច OK អឺទៅបាយមែនសាក់ចេញវិញមកឥឡូវ GNS3 set up ណាវិញeNSP OK eNSP set up បន្តមកទៀតយើងរកពាក្យអីគេ VirtualBox ចូលដល់ VWNSP VHIJKLMNOPQ នេះ VirtualBox នេះ tick private មួយទៀតមកហើយ Wireshark នៅណាបាត់ឈឹងអត់មាននេះ tick មួយទៀតមកហើយចុច OK នៅក្រោមនេះបានហើយហើយតមកយើងទៅបើកវាសាមីមកចេះមកអត់ដឹងដើរអត់ទេនេះនេះចេញហើយជា allow ពុប OK នេះ do you want to allow public or private នេះអញ្ចឹងចុច allow វាមកកុំ Windows security ហ្នឹងអូស្អីញ៉ៃញ៉ៃជុំយ៉ាអើយអញ។ ហើយយើងតេស្តវាដោយយើងចុចកន្លែង menu នេះហើយយក tool មកហើយយក start up device មើលចង់ដឹងថាវាជាប់ខ្លះអត់ចឹងណាចំអត់ចឹងវិញអូយក new នេះមកនេះ tool យក start device មកចេញអត់ចុយស្ងាត់ឆឹងទេមែនបើកលេងចេញទៅអត់ទេ។